ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា ខ្ញុំ រក្សា ជួប គ្នា ថ្ងៃ នេះ ខ្ញុំ ប្រកាស ជា មាន អ្វី ដែល ចង់ ចែក រំលែក ទៅ ដល់ បងប្អូន ទាំង អស់ គ្នា ទៀត ហើយ ប៉ុន្តែ មុន នឹង ចាប់ ដើម ខ្ញុំ សូម បង្ហាញ អំពី ចំណាប់ អារម្មណ៍ របស់ ខ្ញុំ បន្តិច កាល ពី មុន អាច និយាយ បាន ថា វា ជា រឿង ដែល ពិបាក មួយ ដើម្បី ទទួល បាន យន្ត ដែល ប្រណិត និង ទំនើប យក មក ប្រើ ប្រាស់ សម្រាប់ លក្ខណៈ គ្រួសារ ឬ ក៏ ការ ងារ ដែល មាន តម្លៃ រហូត ទៅ ដល់ 7 ឬ ក៏ ក្បែរ 100,000 ដុល្លារ ឯណោះ ហើយ ពេល ខ្លះ ទៀត ជា រថយន្ត ដែល គ្មាន ការ ធានា ត្រឹម ត្រូវ ហើយ អាច ថា ជា រថយន្ត មួយ ទឹក ពី ស្រុក គេ ក៏ ថា បាន អញ្ចឹង ថ្ងៃ នេះ ខ្ញុំ មាន រថយន្ត SUV លក្ខណៈ គ្រួសារ ដ៏ ទំនើប មួយ គ្រឿង នាំ ចូល ជា ផ្លូវ ការ និង មាន ការ ធានា ត្រឹម ត្រូវ ពី ក្រុម ហ៊ុន នោះ គឺ រថយន្ត Ford Everest 2.0 by2bo ចំនួន ថ្មី ហើយ ខ្ញុំ នឹង លើក យក ហេតុ ផល មួយ ចំនួន ដែល បងប្អូន គួរ តែ ជ្រើស រើស យក រថយន្ត នេះ ចង់ ដឹង អំពី ចំណុច ទាំង នេះ មាន អ្វី ខ្លះ តាម ដាន ជាមួយ នឹង វីដេអូ នេះ ទាំង អស់ គ្នា ចំណុច ទី 1 ដែល ខ្ញុំ ចង់ បង្ហាញ ទៅ ដល់ បងប្អូន នោះ គឺ តាក់ទង ទៅ នឹង ការ សន្សំ ចៃ រថយន្ត នេះ បំពាក់ ជាមួយ នឹង ម៉ាស៊ីន ចំនួន ថ្មី 2.0 by2bo ដែល បង្កើន កម្លាំង សេះ រហូត ទៅ ដល់ 213 PS និង កម្លាំង រមួល 500 Nm ហើយ វា ពិត ជា សន្សំ ចៃ ខ្លាំង មែនទែន ដោយ 100 គីឡូម៉ែត្រ វា ស៊ី ត្រឹម តែ 7 ទៅ 8 លីត្រ តែ ប៉ុណ្ណោះ អាស្រ័យ ទៅ លើ ស្ថានភាព ផ្លូវ និង ការ បើក បរ របស់ បងប្អូន បងប្អូន យើង ប្រកាស ជា បាន បង់ ពន្ធ ផ្លូវ ហើយ អញ្ចឹង សម្រាប់ រថយន្ត Ford Everest 2.0 by2bo ចំនួន ថ្មី នេះ វិញ គឺ ចំណាយ តិច មែនទែន ត្រឹម តែ 200,000 រៀល តែ ប៉ុណ្ណោះ មួយ វិញ ទៀត គឺ មិន ងាយ ខូច ទេ បងប្អូន ចំណេញ ថវិកា និង ពេល វេលា ក៏ ដូច ជា ផ្លូវ ចិត្ត របស់ យើង peaceful ហ្មង មាន ន័យ ថា សេរី ភាព នៅ ក្នុង ការ បើក បរ មិន មាន ការ បារម្ភ រឿង ដេក ផ្លូវ អី ទេ កាន់ តែ ពិសេស ជាង នេះ ទៅ ទៀត នោះ គឺ ប្រអប់ លេខ 10 វា អូតូ ដែល ចូល លេខ បាន លឿន និង ការ បើក បរ មាន ភាព រលូន ជាង មុន កាន់ តែ ផ្ដល់ ទំនុក ចិត្ត ខ្ពស់ បន្ថែម ទៀត នោះ រាល់ ការ ទិញ រថយន្ត Ford Everest 2.0 by2bo ចំនួន ថ្មី នេះ បងប្អូន នឹង ទទួល បាន នៅ ការ ធានា ត្រឹម ត្រូវ ពី ក្រុម ហ៊ុន រហូត ទៅ ដល់ រយៈ ពេល 3 ឆ្នាំ ឬ ក៏ 100,000 គីឡូ អញ្ចឹង នៅ ពេល ដែល យើង ទិញ រួច ហើយ អត់ មាន អារម្មណ៍ ថា ភ័យ ព្រួយ អ្វី ទាំង អស់ ចំណុច ទី 2 នោះ គឺ ទាក់ទង ទៅ នឹង ផា សុខភាព ហើយ នឹង ភាព ងាយ ស្រួល រាល់ ការ ចេញ ចូល រថយន្ត គឺ យើង ប្រើ ប្រាស់ នៅ ប្រព័ន្ធ សោ ឆ្លាត វៃ ដោយ បងប្អូន គ្រាន់ តែ ធ្វើ ការ ដាក់ ដៃ នៅ កន្លែង នេះ បងប្អូន អាច ធ្វើ ការ ចូល រថយន្ត បាន មួយ វិញ ទៀត នៅ ពេល ដែល ចេញ គ្រាន់ តែ ចុច ប៊ូតុង នៅ លើ ដៃ ទ្វារ នេះ រថយន្ត នេះ នឹង ធ្វើ ការ ចាក់ សោ ផង ដែរ ក្លប ខាង ក្រោយ យើង អាច ធ្វើ ការ បញ្ជា បិទ បើក ដោយ ស្វ័យ ប្រវត្តិ ឬ ក៏ យើង គ្រាន់ តែ គ្រវីស ជើង ទ្វារ នឹង ធ្វើ ការ បិទ ឬ ក៏ បើក ឲ្យ យើង បាន តែ ម្ដង កៅអី ជួរ ទី 3 ដោយ យើង គ្រាន់ តែ ធ្វើ ការ ចុច នៅ ប៊ូតុង នេះ វា នឹង ធ្វើ ការ រៀប ស្មើ ដោយ ស្វ័យ ប្រវត្តិ ឬ ក៏ យើង ចុច ឲ្យ វា ឡើង មក វិញ ដោយ គ្រាន់ តែ ចុច មក បែប នេះ សម្រាប់ កៅអី ជួរ ទី 2 និង ជួរ ទី 3 វិញ គឺ យើង អាច ធ្វើ ការ បត់ ឲ្យ រៀប ស្មើ ដើម្បី តម្រូវ នៅ ការ ផ្ទុក អីវ៉ាន់ ឲ្យ បាន ច្រើន រថយន្ត Ford Everest 2.0 by2bo ចំនួន ថ្មី នេះ ដោយ ដែល បងប្អូន បាន ដឹង រួច មក ហើយ ថា រថយន្ត នេះ ជា រថយន្ត លក្ខណៈ គ្រួសារ មាន កៅអី 3 ជួរ អាច អង្គុយ បាន រហូត ទៅ ដល់ សមាជិក 7 នាក់ ហើយ កាន់ តែ ពិសេស នោះ គឺ វា មាន ភាព ធំ ទូលាយ មែនទែន អារម្មណ៍ នៅ ពេល ដែល ខ្ញុំ បាន ចូល មក ក្នុង នេះ កៅអី អ្នក បើក បរ នៅ ផ្នែក ខាង មុខ ទាំង 2 គឺ អាច ធ្វើ ការ បញ្ជា បាន ដោយ ស្វ័យ ប្រវត្តិ ផង ដែរ ដោយ ដែល បងប្អូន បាន ឃើញ អញ្ចឹង នេះ យើង អាច ស្រេ ទៅ មុខ ទៅ ក្រោយ ឬ ក៏ យើង កាច់ ឲ្យ ត្រេត បាន បាទ អញ្ចឹង គឺ ផ្ដល់ នៅ ភាព ងាយ ស្រួល មែនទែន គួរ ឲ្យ កត់ សម្គាល់ បន្ថែម ទៀត នោះ គឺ តាក់ទង ទៅ នឹង ពូក ស្បែក ពណ៌ ការ៉ុត ដែល ជា ពណ៌ មួយ មាន ការ ពេញ និយម ហើយ វា មាន បំពាក់ តែ នៅ លើ រថយន្ត ប្រណិត និង មាន តម្លៃ ថ្លៃៗ តែ ប៉ុណ្ណោះ អ្វី ដែល ចាប់ អារម្មណ៍ មួយ ទៀត នោះ គឺ តាក់ទង ទៅ នឹង ចង្កូត របស់ រថយន្ត Ford Everest សេរី ថ្មី នេះ បាទ អញ្ចឹង ចំពោះ ចង្កូត បូម អេឡិចត្រូនិក នេះ គឺ មាន ភាព ធូរ ហើយ ងាយ ស្រួល នៅ ក្នុង ការ ចាប់ កាន់ និង ភាព បត់ បែន មែនទែន ដូច ដែល បងប្អូន បាន ឃើញ ហើយ ជាពិសេស គឺ កន្លែង តាប ឡូន នេះ គឺ វា ប្រើ ប្រាស់ នៅ ស្បែក ទន់ ហើយ ទំនើប និង ទាន់ សម័យ ប្រសិន បើ យើង ចង់ ធ្វើ ការ ពន្លត់ និង បញ្ឆេះ រថយន្ត យើង គ្រាន់ តែ ប្រើ ប្រាស់ នៅ ប៊ូតុង ចុច Start Stop Engine នេះ ទៅ បាន ហើយ អេក្រង់ កំសាន្ត ធំ Touch Screen ទំហំ 8 អ៊ីង ផ្ដល់ នៅ រូបភាព ច្បាស់ ល្អ មែនទែន ហើយ សម្រាប់ Ford វិញ ក៏ មិន ចោល ដែរ ជាមួយ នឹង បច្ចេកវិទ្យា ដ៏ ទំនើប Sensory ដែល អាច ឲ្យ យើង ធ្វើ ការ ភ្ជាប់ ទូរស័ព្ទ ដៃ ជាមួយ នឹង Apple CarPlay ឬ ក៏ Android Auto ហើយ ជាពិសេស គឺ យើង អាច ធ្វើ ការ មើល ផែន ទី នៅ លើ អេក្រង់ ដ៏ ធំ នេះ បាន កៅអី ជួរ ទី 2 វិញ គឺ មាន ភាព ធំ ទូលាយ មែនទែន ដូច បងប្អូន ទាំង អស់ គ្នា បាន ឃើញ អញ្ចឹង ហើយ ចំពោះ សីតុណ្ហភាព វិញ បើ ទោះបី ជា រថយន្ត នេះ មាន កៅអី រហូត ទៅ ដល់ 3 ជួរ ប៉ុន្តែ
มันมีปัญหาไว้สำหรับสิตอนนั้นพี่เล่าพี่บัวได้ทราบแต่ว่ามีมาสั่นแต่เจ้าในกรุ๊ปจัวแต่มาดองมันท่าดำเนินกับแซนที่เรียกนักครูซาหรือก็แกงยี้ยังมันบารอมเรื่องออทมอเต้พี่ปลุกวิมีนกันไลน์สะทมอในขังบกดับปีโวลไฮในขังกร้อยก็มีโดยสำหรับสะแล็ปท็อปกำลังรอโฮตดอลปีโดยแซมสปอลมาสั่นจะยังมีดำเนินกับแซนเตอร์ตีรูมันอีท่านแหนมวยอุติอธานในมันโดลกรีได้ออมแต่ดาวดามเชอร์ใบตองสระตะการุยังไอทัวการ์บักดับโบในขังเลือดับเบย์จะตัวบานในอารอมซอสไรจมพวกกันไลน์นี้วิ่งคือบางยังกระเต้เวียตัดตัวเตะปนท้ายใบชีรุดยุนจีจราอันมันมีนบมเปียตัววิ่งสำหรับฟอร์ดปัจจุบันกึศกู้กรุบจุงช่วยนะจังนะเป็ดแจ๊ะเรนอันตันเนี่ยยังมันจะใบทัวการ์เอาหรือก็จะไปเตะได้กรอนแต่ยังจะทัวการ์อันล็อกซาวนู้ยังหนึ่งไอทัวการ์บักในกันไลน์เรสปอร์นิบานเฮยจมนัดที่ใบคือเตะตรงตันนึงปัจจัยกับวิจิ้งนึงประปอนสวัสดิ์ที่ตุ่มเนื้อจ้องคราวได้รุดยุนนี้มีนบมเปียดโดยเชประป้อนประดอดำหนังในเปลบากบอเจนปีกันล้อประป้อนประดอสัญญากรุธนาเปลมีนอุปสรรคหรือเนี่ยมาจึงดาวฉลองกัดนั่งประป้อนจับฟังบรรทอนโดยสวัยประป้อนนั่งกันไล่ได้ปีเซมูจินุบองโอนคือประป้อนประดอดำหนังกรุธนาในภายในจมเฮียงนั่งขังกลายรถยนต์ประป้อนบรรทอยระเบือนนั่งเรียซากลมเลียดสวัสดิภาพโดยสวัยประป้อนประปอนประดอสัญญาออยเนี่ยบักบอฉบสำระเปลียนอารมณ์งงงวยเก๋งประปอนตุบลมดังเปลางจำนาวหนึ่งจบจำนาวสวัสดิภาพปูบมพดนุคือเตะตรงตะนังกังเตียงบุญได้เมียนจบจมวยหนึ่งฟรังกิฟหรือยังแฮวถัดดีหนึ่งประดอเนื้อสวัสดิภาพหนึ่งการแต่จืดเจียยังมันจำใบบารอมเรื่องโจจำนาวตัวเมียนกำราสวัสดิภาพขังคร้อยไอสำคัญไอเรียตามจังโคดหนึ่งปุ่งริบานเตียทองได้พลัดตักวิ่งก็ปีใส่ได้คือมีนบ่มเปะมอจีมวยเนื้อปัจจัยกับเชียร์แรนซินซิงเอาแต่มีนดำหนักตักเพียงคือเวียนหนึ่งวอดดอยสไฟประวัติแต่มาดองจำนวนจังกร้อยได้รถยนต์ Ford Everest ปีจัดโซนไบทูโบจำนวนทำไมเลือกปีรถยนต์ SUV ดอตเตียนุคือเตะตรงตะนังประปอนกรุบกรองเลือกการบักบอเลือกกรุบสถานพิเพลย์ได้แอดเอายื่นเพื่อการกำหนดตั้งสถานพิเพลย์รอโฮตดอลบุญจำเริ่มนุคือการบักบอในเลือกเพลย์ธรรมดาเพลย์ได้มีสถานพิเพลย์มีกรุบมีสมาร์ทชาร์จมีดิกไซต์หนึ่งเพลย์ได้มีดมทมอมาแยงวินเตียนุแทนเตียงแอดจดตักบานจำเริ่มรอโฮตดอลประมาณ300 มิลลิเมตรเตียงตุ่มเนื้อผ้าสกปรกสวัสดิภาพนังกุนดับเพียบดอกรังมอมนี่หายคือชีจมน้อยดอกติดเซ่ระบอบรถยนต์ Ford Everest ปีจุดโซนใบทูโบจมนอนทำไมจมพัวจมน้ำบารองระบอบขยมตัววิ่งขยมกระทาประสานบาบองปอนตุ่มปงแต่สไวโรรถยนต์ SUV ได้ประนัดไอ้บาบอบานครุสถานอภิเพลย์ปัจจัยกับชีตุ่มเนื้อนังประปอนสวัสดิภาพปูนุบองปอนกู้ตายปีแจรนะรถยนต์ Ford Everest ปีจุดโซนใบทูโบจมนอนทำไมนี่ดังสายแต่รถยนต์นี้มีสมรรถภาพเลือกปีรถยนต์ SUV ดอกเต้ដែលមានតម្លៃប្រហាក់ប្រហែលគ្នានឹងស្ថិតនៅក្នុងរែងតែមួយអញ្ចឹងបងប្អូនប្រកាសជាចង់ដឹងអំពីតម្លៃរបស់វាហើយសម្រាប់រថយន្ត Ford Everest 2.0 by Turbo ចំនួនថ្មីនេះវិញមានតម្លៃពិសេសត្រឹមតែ $68,500តែប៉ុណ្ណោះហើយសម្រាប់ការផ្ដល់ជូននេះគឺមានកំណត់ដូច្នេះសូមប្រញាប់រុះរាន់ឡើងសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទដែលមាននៅខាងក្រោមឬក៏ទស្សនារថយន្តដែលផ្ទាល់នៅអគារតាំងបង្ហាញរថយន្ត Fordសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សម្រាប់សំណួរឬក៏ចម្ងល់ផ្សេងៗសូមធ្វើការខមមិននៅខាងក្រោមឬក៏ផ្ញើមកកាន់ប្រអប់សាររបស់យើងខ្ញុំខ្ញុំរក្សាសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត